នេះជាលទ្ធផលណាដែលម៉ាម៉ាមានចៅស្រីលើកដំបូងឃើញសក់ចៅកញ៉ៃញ៉ៃពេកចាម៉ាម៉ាចាប់កាត់អូនតែម្ដងអូនពូមិញជួយឲ្យបន្ទូផងតែកូនសុំលីកាត់សក់អញ្ចឹងសមអត់ដឹកសុកសុកម៉ាម៉ាឃើញសក់អូនទៅពេកចាគឺចាប់កាត់អូននៅគឺជាមួយនឹងកត្រៃមនុស្សធំយើងហ្មងទៅកាត់នឹងជាងនៅហាងឯគឺអត់ទេចាដាក់ក្រាកតេមុខទេត្រៃមួយក្រាស់មួយម៉ានត្រឹមឲ្យអូនឡើងខ្ស៊ូឡើងសមមកតែវាផុយផុយតាមកែមកចាក់កគាត់អញ្ចឹងណាម៉ាជ្រិបជ្រិបឲ្យអូនតិចតិចនឹងកាត់សក់មកឲ្យអូនខាងមុខណាវារៀងខោអូនកាត់សក់ហ្នឹងម៉ាមីនាំអូនចូលទៅទិញប៊ីជើងសិនចាថាមលេងសៀមរាបហ្នឹងគឺជាចេះដាក់ប៊ីជើងឲ្យអូនមកតាមមកគូទេឲ្យមកគូហ្នឹងមិនដឹងជាច្រឡំដៃទុកដល់ណាបាត់ប៊ីជើងកូនទៀតមកហាងកន្លែងហាងកូនក្មេងលក់អវ៉ាន់កូនក្មេងហ្នឹងមកមើលស្បែកជើងឲ្យអូនកូនស្រីរងថ្ងៃហ្នឹងគាត់ទៅយកពាក់ជាមួយស្បែកជើងក្រោះស្រួលពេកអត់ល្អដាក់អត់ដួអត់ល្អអត់អីទេស្បែកជើងក្រោះគាត់នៅផ្ទះជាង10គូចាមកសៀមរាបយកមកតែមកគូឲ្យមកគូហ្នឹងបាត់ទៀតខាងណាស្បែកជើងមកនេះស្អាតខ្ជូតសមនឹងកូនសូលិកមែនតែស្ដាយអូយសិនស្ដាយវាអស់សាយត្រូវជើងកូនសូលិកហ្នឹងក៏ពាក់សាយលេខ25ទៅ24 25សាយដែលយើងកំពុងទៅលោនៅជើងគាត់ហ្នឹងសាយ23ស្ដាយមែនតើពាក់សមណាស់ដល់ហ្នឹងទិញយកស្បែកជើងឲ្យកូនតែមកគូមានណាអ៊ំពូមីងឲ្យផុងខ្លួនសាហាវណាស្បែកជើងហ្នឹងចា3 4គូអាវ៉ាន់ប្អូនផងអាវ៉ាន់បងផងកុំឲ្យចូលហាង BB គឺថាម៉មីខ្វាកសាហាវនិយាយពីថាទាំងម៉ែទាំងកូនហ្នឹងចាប៉កែដូចគ្នាកូនហុញតែចឹងទៅម៉ែអ្នកប្រម៉ែប្រមោមកអស់ហើយឃើញអាវ៉ាន់កូនហ្នឹងគឺខ្វាកសាហាវគឺអូសប្បាយចិត្តណាស់ shopping នេះគេថាសាមកូនសូលីសូលីងហ្នឹងគឺអស់ប្រើល្មមចាចង់ឲ្យមកហាង BB មកកន្លែងនេះត្រូវប៉ាន់ហ្មងអាវ៉ាន់កូនក្មេងមានសឹងគ្រប់មុខកូនមកលៀបទាំងពីរនាក់ហ្នឹងប្រើក្រដាសសើម8អូឈរទាំងពីរនាក់ហ្មងសើមនេះគឺវាល្អមែនតើសម្រាប់កូនតូចទៅទៅរកចាប់ពី0ខែឡើងទៅអាចប្រើបានដល់កូនធំមកពិសេសហ្នឹងយើងអាចសម្អាតនៅលើផ្ទៃមុខគាត់បានតែក្រដាសសើម8អូឈរហ្នឹងណាមកពីសូលីសូមសរោមប្រេប្រើទៅលើក្មេងតមានផលប៉ះពាល់ឬក៏រកកទួលរបស់គឺអត់ទេអាចជូតសម្អាតបានម្ដងខ្លួនអូនតែម្ដងដែលពិសេសទៅលើក្រដាសសើម8អូឈរហ្នឹងណាគឺវាជក់ទឹកបានល្អខ្លាំងមែនតើហ្មងប្រើទៅមកស្លឹកទៅគឺគ្រប់គ្រាន់ហើយហើយជាមួយនឹងក្រដាសសើម8អូឈរហ្នឹងអត់មានជាតិអាល់កុលអត់មានជាតិប៉ារ៉ាបាក៏អត់មានបន្ថែមក្លិនអីទៅលើក្រដាសសើមហ្នឹងដែរជាមួយនឹងក្រដាសសើម8អូឈរហ្នឹងផ្ទុះល្បីខ្លាំងមែនតើហ្មងអូនទាំងអស់គ្នាអាចរកទិញបានតាមបណ្ដាហាងណាដែលនៅចិត្តផ្ទះបងអូនទាំងអស់គ្នាបានលៀបអញ្ចឹងចាមកហាង BB ក្បែរផ្ទះម៉ាក់ក្មេក4 5ចាហ៊ានហ្នឹងដល់ហើយបើទិញអាវ៉ាន់នេះអូនរួចរាល់អស់ហើយគឺអូនចាប់ដើមស្លៀកប៊ីកានីទៅលេងទឹកអូនទៅហាទឹកនៅរីសតដែលប៉ាម៉ាក់គេញទៅវគ្គនេះហ្នឹងទៅទាំងកូនតូចទៅជាមួយនឹងកូនធំមើលតែរៀងពីក្រោយទៅពូមីងអើយចាឡើងខ្ទើតហ្មងចាពីកម្ពស់ឆ្អឹងអូនគឺលូតខ្ពស់វែងល្អមែនតែនហ្មងថាឥឡូវហ្នឹងចេះក៏ចេះខូចក៏ខូចគ្នាអីដូចមនុស្សធំអញ្ចឹងពីខូបកន្លះហ្នឹងមិនសួរម៉ាមីដាក់អូនចូលសាលារៀនហើយកន្លែងហាទឹកហ្នឹងគឺសង្វាតចូលលេងមកលេងជាមួយអូនអត់តាន់ទេអញ្ចឹងអ៊ំធីដែរអឺក៏ដល់អូនលេងទឹកដល់ស្អត់មានអ្នកមើលចាក្តីសុកម្ដាយគ្រប់រូបចាគឺចង់ឃើញកូនសប្បាយចិត្តនឹងឯងសំបីតែពេលតែកូនលេងទឹកម៉ាមីអង្គុយមើលអូនណាម៉ាមីសោយឲ្យខ្ញុំប្រឹមប្រៃដែរធប់លេងទឹកទៅណាហើយកូនតូចទៅលេងទឹកអត់បានអូនតូចអញ្ចឹងអូនដើរលេងដោះក្នុងបញ្ចុកបបរអូនញ៉ែអូនញ៉ាំម្ដងសឹងថាមួយចានធំអស់អាលីងមកអូនលៀងញ៉ាំបានមែនតែនហ្មងសិនថាបកាញ៉ាំជាងអូនសូលីទៀតទេហើយបានម៉ាកាត់សក់ឲ្យនិយាយផ្សំអើយសក់ចេញមកមកគេឡើងខ្ជូរទៅឡើងប្លែកបែបលក្ខណៈថាក៏ប្លែកបន្តិចអីបន្តិចចឹងណាប៉ុន្តែស្អាតប្លែកនេះរីសតដែលម៉ាមីគេងអូយស្អាតណាស់បងអូនថ្ងៃនេះក្នុងគ្នាជិះកង់ក្លែងនឹងកមានណាមេឃភ្លៀងហ៎ស្មីសមុទ្រថាអត់មានបានទៅណាទេចាក៏បងអីមកញ៉ាំនៅអូតែគ្រាន់តែរបស់ញ៉ាំបងអូនអើយអ្នកគាត់បកាញ៉ាំចូលចិត្តញ៉ាំដូចមកលៀបមិនយកអារម្មណ៍4 5មុខ4 10មុខញ៉ាំអត់គ្រាន់ទេញ៉ាំម្ដងតែ20 30មុខម្ដងម្ដងសុទ្ធតែ2 3ស្បោងចឹងបងអូនចាចឹងវីដេអូថ្ងៃទី2នៅសៀមរាបមានតែប៉ុណ្្នឹងទេអ៊ំពូមីងអរគុណច្រើនជម្រាបលាបាយ។